បាទសួស្តីបងប្អូនទាំងអស់គ្នាខានចេញវីដេអូយូរប្រហែលជាបងប្អូនទន្ទឹងរង់ចាំវីដេអូខ្ញុំចេញថ្ងៃនេះខ្ញុំចង់និយាយអំពីកម្មវិធីថ្នោតបងប្អូនថ្នោត New ឬក៏ថ្នោត App របស់យើងនេះបាទខានធ្វើវីដេអូយូរដែរហើយហើយដោយសារប្រហែលថ្ងៃហ្នឹងជាប់រវល់ផងបងប្អូនជាប់ធ្វើវីដេអូកាត់តវីដេអូហើយណាមួយទៀតអារឿងបញ្ហាថ្នោតនេះបងប្អូនខាងក្រុមហ៊ុនខ្ញុំបានតេសួរខាងក្រុមហ៊ុនថ្នោត App ហ្នឹងគាត់ផ្អាកបិទការរកាក់មាសមករយៈដោយសារមានអតិថិជនដែលគាត់រកលុយពីថ្នោតហ្នឹងច្រើនគ្នាហើយបានស្នើសុំដកលុយអញ្ចឹងបងប្អូនហើយអញ្ចឹងគាត់ពិបាករឿងផ្ទេរលុយឲ្យយើងព្រោះអីយើងភ្ជាប់ភាគច្រើនជាមួយវិញអញ្ចឹងខាងក្រុមហ៊ុនគាត់ថាអាប់ដេតអាចនឹងដាក់សេវាកម្មណាស្រួលស្រួលឲ្យបងប្អូនងាយនឹងដកលុយដូចជាបន្ថែម True Money E-money អីជាដើមអញ្ចឹងណានេះតាមដែលខាងក្រុមហ៊ុនថ្នោតគាត់ប្រាប់ខ្ញុំព្រោះខ្ញុំបានខលទៅសួរគាត់ហើយមួយរយៈនេះផ្អាករលុយដែរហើយឥឡូវលែងរលុយបានណាព្រោះអីបាត់រកាក់មាសអត់បានអានព័ត៌មានអត់បានអីអញ្ចឹងណានេះលុយដែលខ្ញុំធ្លាប់រកបានគឺ80ដុល្លារហើយ current balance លុយដែលដកនេះវាមាន97សេនចូលកាតទូរស័ព្ទអត់បានខ្វះ3សេនទៀតហើយកន្លែង change ហ្នឹងអស់មើលឡើង withdraw ដូចអត់មានព្រោះអីចឹងយើងឡើងចុចឡើងបៀលមកកន្លែងវិក័យប័ត្រយើងធ្លាប់ដកប្រមាណអញ្ចឹងណាបងប្អូន exchange ជឹងអស់នេះលុយដែលបានដកអានលុយ fail ហើយអាលុយ fail ដែលយើងដកទៅវាបរាជ័យហ្នឹងក្រុមហ៊ុននឹងវាត្រឡប់ចូល account យើងទាំងអស់អត់មានប័ត្រទេបងប្អូនតែវាពិបាកត្រង់ថាយើងអត់ទាន់បានអានព័ត៌មានយកកាក់មាសនេះពិបាកត្រង់ហ្នឹងណាតែចឹងហើយវារៀងពិបាកតិចដែរតែយ៉ាងណាក៏មិនអីទេចាំមើលខាងក្រុមហ៊ុនគេ update ហើយគេនឹងប្រាប់យើងបងប្អូនបងប្អូនថាជាឆ្ងល់ហេតុអីបានអត់ឲ្យដាក់កន្លែងកូនណែនាំឬក៏អត់ឲ្យយើងអានព័ត៌មានទៅបានកាក់មាសបងប្អូនថាគាត់ឆ្ងល់ហើយខ្ញុំមិនហៅឆ្ងល់ដែរក៏ចូលមើលព័ត៌មានរបស់ថ្នោតហ្នឹងទៅគេប្រាប់យើងបងប្អូនគេប្រាប់យើងគេសុំផ្អាកមករយៈដើម្បីដោះស្រាយបញ្ហាអីផ្សេងផ្សេងណានេះគេថាផ្អាកចាប់ពីថ្ងៃទី20ខែ5 2019ហ្នឹងតទៅតែឥឡូវយើងដល់ថ្ងៃនេះគឺថ្ងៃទី26ខែ5ហើយចឹង6ថ្ងៃហើយនេះគេដាក់ការស្រួលមានដូចខាងក្រោមរៀបចំប្រព័ន្ធណែនាំមិត្តនិងកាក់មាសថ្មីអញ្ចឹងគេដាក់អាការណែនាំមិត្តឬក៏គេដាក់ឲ្យរកកាក់ថ្មីអត់ដូចយើងធ្លាប់មើលកន្លងទេហើយគេតបភ្ជាប់ជាមួយសេវាកម្មធនាគារនិងផ្នែកដកលុយទាំងឡាយបន្ថែមដើម្បីឲ្យការដកប្រាក់បានលឿនពីមុនដកប្រាក់1ទៅ3ថ្ងៃតែឥឡូវខាងក្រុមហ៊ុនហ្នឹងគាត់អាចនឹងបន្ថែមឲ្យលឿនជាងហ្នឹងមុនដក1ទៅ3ថ្ងៃវាបើគិតទៅវាយូរដែរមិនបានលុយមួយរៀល2រៀលបាន3ថ្ងៃបាន
ហើយដកប្រាក់ទៀតគេកំណត់គេអាប់ដេតទៀតមុនដករាល់ថ្ងៃក៏បានដែរតែឥឡូវគេដាក់មួយទឹកដកបាន3ដងហ៎បងប្អូនចង់ដកប្រហែលដកទៅស្រេចអាស្រ័យលើរបានអញ្ចឹងណាអញ្ចឹងខ្ញុំអត់មានអីប៉ុណ្ណឹងទេបងប្អូនហើយគ្រាន់តែចេញវីដេអូប៉ុណ្ណឹងហើយឲ្យបងប្អូនក៏លោកបងប្អូនខ្លះគាត់អត់ទាន់បានរលុយឬក៏គាត់ទើបចាប់ដើមក្រោយខ្ញុំអីចឹងណាគាត់ឆ្ងល់អីចឹងអញ្ចឹងបងប្អូនរងចាំតាមដានទៅអញ្ចឹងខ្ញុំអត់មានអីបន្ថែមទៀតអញ្ចឹងសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះមួយនេះបាទសូមអរគុណច្រើន